ពីមុនសំជាមួយគណនីច្រើនដែរតែពេលត្រូវការបន្ទាន់តែក៏ពិបាកឥឡូវខ្ញុំឈប់សំបែបធម្មតាទៀតហើយខ្ញុំនឹងសំបែបឆ្លាតវៃជាងមុនខ្ញុំបានរកឃើញវិធីសន្សំដែលអាចបត់បែននិងសមស្របសម្រាប់ខ្ញុំហើយគណនីសន្សំដែលអាចជ្រើសរើសការដកការប្រាក់ប្រចាំខែឬក៏ការដកការប្រាក់តាមការកំណត់ក៏បានគណនីសន្សំមានការកំណត់អាចចាប់ផ្ដើមសន្សំចាប់ពី50ដុល្លារឬក៏20ម៉ឺនរៀលកាន់តែពិសេសនោះគណនីតែមួយមានអត្ថប្រយោជន៍ពីរជាគណនីសន្សំក៏បាន ជាទ្រព្យធានាក៏បាន គណនីសន្សំរបស់យើងអាចធ្វើជាទ្រព្យធានាដើម្បីស្នើកម្ចីប្រាក់ដោយមិនចាំបាច់បិទគណនីសន្សំត្រូវការប្រាក់បន្ទាន់មិនចាំបាច់បិទគណនីសន្សំអាចស្នើសុំតាមរយៈ Amrit Mobile បានភ្លាមភ្លាមគណនីសន្សំមានការកំណត់អាចស្នើតាមរយៈ Amrit Mobile សន្សំឆ្លាតវៃមានភាពបត់បែននិងអាចគ្រប់គ្រងហិរញ្ញវត្ថុបានល្អជាងមុនចាប់ផ្ដើមសន្សំថ្ងៃនេះជាមួយ Amrit លោកអ្នកអាចតាក់ទងទៅកាន់លេខទូរស័ព្ទឬក៏ទៅសាខា Amrit ដែលនៅជិតលោកអ្នកបំផុត។